Sawaakum lolo serai nening kanya vel makan neti pormian thmai pi channel YouTube admin standard ក៏ដូចជា Facebook page admin standard ហើយនៅថ្ងៃនេះ admin standard យើងខ្ញុំមានជាអត្ថបទព័ត៌មានថ្មីក្តៅមួយដែលតាក់ទងទៅនឹងលឺសូរសំឡេងឆ្លោះគ្នារហូតក្លាយជាអណ្ដាតភ្លើងឆាបឆេះផ្ទះអស់3ខ្នងផ្អើលភូមិរទេសភ្លើងរាជធានីភ្នំពេញបើតាមសេចក្តីរាយការណ៍បានឲ្យដឹងថាប្តីប្រពន្ធ2នាក់បានឆ្លោះប្រកែកគ្នាតែងតែគំរាមដុតផ្ទះបាទរហូតបង្កក្លាយជាអគ្គិភ័យឆាបឆេះផ្ទះអស់ចំនួន3ខ្នងទាំងស្រុងធ្វើឲ្យអ្នកជិតខាងបាទរត់ចែកជើងគ្នាទាំងកណ្ដាលយប់អាធ្រាត្របង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 10:15 នាទីយប់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2021នៅចំណុចផ្លូវរទេសភ្លើងស្ថិតក្នុងភូមិ2សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញបើតាមសេចក្តីរាយការណ៍បានឲ្យដឹងថាម្ចាស់ផ្ទះរងគ្រោះខាងលើមានឈ្មោះថាធីភេទស្រីអាយុ52ឆ្នាំមុខរបរលក់លីហាលបណ្ដាលឲ្យខូចខាតផ្ទះប្រភេទសំណង់បាទឈើប្រក់ស័ង្កសីទំហំ4ម៉ែត្រគុណនឹង6ម៉ែត្រចំនួន2ខ្នងនិងម្ចាស់ផ្ទះរងគ្រោះមួយខ្នងទៀតឈ្មោះថាអ៊ុកភេទស្រីអាយុ40ឆ្នាំមុខរបរនៅផ្ទះហើយនៅក្នុងហេតុការណ៍នោះមិនមានបាទបង្កឲ្យនរណាម្នាក់ហ្នឹងរងរបួសអ្វីនោះឡើយបើតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋរស់នៅជាប់ផ្ទះកើតហេតុបានបង្ហើបប្រាប់ឲ្យដឹងផងដែរថាមុនពេលកើតហេតុគាត់បានឮសូរសំឡេងឆ្លោះគ្នាចេញពីផ្ទះឈ្មោះអ៊ូដែលបង្កឡើងដោយប្អូនប្រុសគាត់ឈ្មោះក្រៅហៅថាលូបាទគេហៅថាលូដែលតែងតែឆ្លោះប្រកែកគ្នាជាមួយនឹងប្រពន្ធស្ទើរតែរៀងរាល់ថ្ងៃទាំងហើយពេលឆ្លោះគ្នាម្ដងបរិជាប្តីតែគំរាមថាឯងចាំមើលដឹងតែអញដុតផ្ទះចោលហ្មងបាទណែហ្នឹងជាការលើកឡើងរបស់គាត់ប្រពន្ធដដែលបានបន្តទៀតថានៅយប់ថ្ងៃកើតហេតុនោះគាត់បានឮសំឡេងបាទឆ្លោះប្រកែកជេរគ្នាយកបាននឹងបោកប្រាស់ខ្ទេចទីអស់ហើយសម្ភារៈក្នុងផ្ទះនោះលូមួយសន្ទុះក្រោយមកក៏ស្រាប់តែមានអណ្ដាតភ្លើងឆេះយ៉ាងសន្ធោសន្ធៅចេញពីផ្ទះនោះមកនឹងឆេះរៀលដល់បាផ្ទះដែលមានឈ្មោះថាធីដែលមានសមាជិកគ្រួសារកំពុងតែដេកលងលក់ស្រួលអើយសែនស្រួលប៉ុន្តែសំណាងល្អពួកគាត់នឹងបានដឹងខ្លួនបាទតន់ក៏រំគ្នារត់ខ្ចាយជើងបាទយកប្រាស់អាយុបាទរៀងខ្លួនដោយមិនបានយកទ្រព្យសម្បត្តិអ្វីទាល់តែសោះបាទចេញនោះទេរហូតដល់ស្ថានភាពភ្លើងកាន់តែខ្លាំងទៅទប់ទល់ឡើងឈ្នះក៏បណ្ដាលឲ្យផ្ទះត្រូវអគ្គិភ័យនឹងលេបត្របាក់ឆេះម៉ត់បាទទាំងស្រុងប្រពន្ធដដែលបានបន្តទៀតថាភ្លាមនោះដែររថយន្តបង្ការនិងពន្លត់អគ្គិភ័យនៃស្នងការដ្ឋានបានចេញរថយន្តមកពន្លត់អគ្គិភ័យជាច្រើនគ្រឿងបាញ់ទប់ស្កាត់តាន់ពេលវេលានិងពុំតាន់បាទនឹងពុំឆ្លងរៀលដាលដល់ផ្ទះប្រជាពលរដ្ឋចិត្តខាងទៀតឡើយចំពោះមូលហេតុបង្កឲ្យមានអគ្គិភ័យអ្នកចិត្តខាងអះអាងថាមកពីចំនួនប្តីប្រពន្ធរហូតឈានដល់ការដុតផ្ទះខ្លួនឯងរហូតធ្វើឲ្យឆ្លងរៀលដាលឆេះដល់ផ្ទះរបស់អ្នកជិតខាងទៀតសរុបគឺឆេះអស់ផ្ទះចំនួន3ខ្នងនិងខូចខាតសម្ភារៈនៅក្នុងផ្ទះហ្នឹងគឺទាំងស្រុងតែម្ដងបាទបើថាខឹងគ្រាទៅដុតឯណាដុតទៅដុតផ្ទះបាទនៅជាប់គ្នាដុតផ្ទះយើងមិនឆេះផ្ទះគេបាទអូយបាទដល់កហើយបាទដល់កហើយអញ្ចឹងតាក់ទងទៅនឹងបាទរឿងរ៉ាវនេះបងប្អូនចូលរួមខមមិនបាទម្នាក់មួយផងបាទលើកទៅលើលួត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តីអភ័យទោសជាចុងក្រោយ admin standard សូមជម្រាបលាបាទ